trong សប្តាហ៍នេះមានកម្រងតាណនៅអ្នកទាំងអស់គ្នាបើសិនជាអត់មានទេលងងិច្ចនឹងឬមួយកោលងងិច្ចស្អាតណាកុំភ្លេចណាត់គ្នាទៅញ៉ាំសាច់អាំងមកកន្លែងនេះគ្រាន់តែយើងជីកកាត់គឺថាភីក្លិនឈ្ងុយមិនធម្មតាទេហើយនិយាយពីបាយកាសរបស់គេវិញលក្ខណៈថាអ៊ូដួ а បែបនេះអញ្ចឹងគឺពិតជាសាសសមមែនទេសម្រាប់ការជួបជុំទៅលងងិច្ចមិនថាជាលក្ខណៈមើលភ័ក្រឬមួយកោក្រុមការងារអីទេដាក់មកធីមទៅគឺត្រូវម៉ាច់តែម្ដង yes អ្នកទាំងគ្នាសម្រាប់ទីតាំងរបស់ Two Sister កំពង់តែໃຫយនេះគឺថាគាត់លាក់ខ្លួនមក5 6ឆ្នាំហើយនៅក្នុងភូមិបាយាភ្នំពេញថ្មីហ្នឹងណាដែលយើងជិះចូលតាមសាលាបឋមវិចិត្រសិល្បៈអញ្ចឹងសម្រាប់ទីតាំង Two Sister នឹងដាក់ Google Map ឲ្យនេះគឺជាទីធ្លាកន្លែងរបស់គាត់ណាអ្នកទាំងគ្នានិយាយទៅគឺថាគាត់ធ្វើនៅលើដីវាលបែបហ្នឹងតែម្ដងគឺជាប្រភេទ Outdoor Open Space អញ្ចឹងគឺសម្រាប់យើងមកឈៀលឈៀលអញ្ចឹងទៅគឺថាបាយាកា fresh fresh តែម្ដងហើយខាងនេះវិញគឺជាមកមហោបដែលមាននៅកន្លែងគាត់គឺថាគាត់មានជា គលានអីហ្នឹងគឺថាមកអស់ហើយប្រជុំទៅដ ਾਇ គ្រឿងក្នុងតែម្ដងអញ្ចឹងសម្ៀបនេះដែរមកឈៀជាពេលលងាចអញ្ចឹងគឺថាត្រូវហើយណាជាមួយនឹងបាជាកាសបែបនេះហើយដាក់ទេចៈទេចៈជាមួយនឹងសាច់អាំងបែបនេះទៀតមកនិយាយពីថាចូលចិត្តគ្នាតែម្ដងហើយខាងនេះវិញគឺជាប្រភេទអន្ទងអាំងរបស់គាត់នឹងគឺមកទីតាំងមកកន្លែងនេះគឺមានចំរោះគ្រប់មុខតែម្ដងហើយសម្បត្តិល័យរបស់គាត់វិញគឺមានចាប់ពី10000រៀលឡើងទៅណាទៅតាមការកម្ង់របស់យើងអញ្ចឹងទៅចេះបាននិយាយទៅគឺដោយ Two Sister បញ្ចាំពីដើមមកអញ្ចឹងប្រជុំទៅដ ਾਇ គ្រឿងអាំងហើយមិនថាកង្កែបក៏ដូចជាពូ ពួនហើយនឹងអង្ទងអាំងអីទេគឺសិតសឹងតែជាប្រភេទអាំងថ្មីថ្មីភ្លាមភ្លាមតែម្ដងពេលដែលយើងក្មងបងស្រីនឹងរៀបចំដាក់ចានឲ្យបែបនេះហើយណាហើយមកលឹងនេះធូស៊ីស្ទើក្មងដូចជាឆ្អឹងឆ្នីជ្រុកអាំងហើយជាពិសេសនោះគឺកង្កែបអាំងរបស់គាត់ណាអ្នកទាំងអស់គ្នាសម្រាប់នេះវិញគឺជាពូវិនអាំងហើយគ្រឿងក្រើបែបនេះគឺយើងអាចខ្វះបានទេជាមួយនឹងគ្រឿងតិចតិចដើម្បីឲ្យកាន់តែចូលជាតិយើងមានកម្ពុជានិយាយទៅយើងគោះហើយយើងឈៀបែបនេះមកហើយគោជាមួយនឹងទឹកមរេចរបស់គេមានខ្ទឹម ເປັນអីចលក់ជាមួយនឹងកង្កែបអាំងទៅគឺកាន់តែចូលជាតិមែនតើបើនិយាយទៅនេះគឺជាបរិយាកាសមួយដែលយើងរីករាយមែនតើនៅក្នុងការជួបជុំពេលល្ងាចណាហើយທຸກ Sister សូមបញ្ជាក់បន្តិចកន្លែងដែលយើងអង្គុយញ៉ាំនឹងនរណាតែលក្ខណៈ open space ហើយនៅលើទីវាលអញ្ចឹងអញ្ចឹងຮាងមានរយមួយមួយដែរពេលយើងអង្គុយញ៉ាំណាហើយចូលមកដល់មីនុយបន្ទាប់របស់យើងគឺជាប្រភេទឆ្អឹងជំនីជ្រូកអាំងហើយនិយាយទៅគឺថាត្រូវម៉ាច់មែនតើនៅពេលដែលយើងចលក់ជាមួយនឹងទឹកម្រេចហើយដាក់ជាមួយខ្ទឹមណាហើយចំពោះពូវី នេះគឺគាត់មានដាក់ជាមួយនឹងទឹកបរហកឬមួយក៏យើងផ្ទបជាមួយឈក់ស្បៃដែលគាត់ឲ្យមកនឹងក៏បានដែរហើយទូស៊ីស្ទ័របន្តពីញ៉ាំសាច់ហើយក៏ជាមួយទៀតព្រោះថាគ្រឿងគ្រឿងបែបហ្នឹងគឺចូលជាតិមែនតើពេលដែលយើងដាក់ជាមួយនឹងតិចតិចអីណាអូនិយាយទៅពិតជា fresh fresh មែនតែដោយសារតែយើងអង្គុយញ៉ាំបណ្ដាលឲ្យខ ճ លធម្មជាតិបកមកលហើយលហើយចិត្តគ្នាលេងល្ងាចល្ងាចអីចឹងណាហើយអ្វីដែលសំខាន់ថ្ងៃនេះគឺជាថ្ងៃចុងសប្ដាផងអញ្ចឹងហើយពេលដែលបានឃើញវីដេអូនេះគុំភ្លេចแชร์ឬមួយ comment សិនមើលភ័ក្តណាត់គ្នាទៅភ្លក់រស់ជាតិបែបលក្ខណៈឲ្យរួមម្ដងមើលព្រោះថានៅក្នុងរីកធានីភ្នំពេញនឹងទេអ្នកទាំងអស់គ្នាដែលតាមស្ដងរបស់គាត់គឺបើកចាប់ពីម៉ោង1រសៀលរហូតដល់ម៉ោង11យប់អញ្ចឹងគឺពេលវេលាហ្នឹងអាចណាត់សវែងស្លេទៅបានហើយវីដេអូរបស់ Twitter គឺមានតែប៉ុណ្្នឹងទេបាយបាយ